ចំនួនអ្នកស្លាប់ដោយគ្រោះមហន្តរាយរអិលបាក់ដីនៅក្នុងប្រទេសអេត្យូពីអាចនឹងកើនឡើងរហូតដល់500នាក់យោងតាមការិយាល័យអង្គការសហប្រជាជាតិសម្រាប់ការសម្របសម្រួលកិច្ចការមនុស្សធម៌បានបញ្ជាក់កាលពីថ្ងៃប្រហោះទី25ខែកក្កដាថាចំនួនអ្នកស្លាប់ដោយការរអិលបាក់ដីនៅក្នុងប្រទេសអេត្យូពីកាលពីដើមសប្តាហ៍នេះបានកើនឡើងទៅដល់257អ្នកហើយចំនួននេះនឹងត្រូវបានរំពឹងថានឹងកើនឡើងជិតទ្វេដងខណៈដែលមានមនុស្សរាប់រយអ្នកទៀតនៅតែបន្តបាត់ខ្លួនភ្លៀងធ្លាក់ខ្លាំងកាលពីដើមសប្តាហ៍នេះបានបង្កឲ្យមានការរអិលបាក់ដីកប់មនុស្សរាប់រយអ្នកនៅតំបន់ Gofa ភាគខាងត្បូងប្រទេសអេត្យូពីខណៈដែលកិច្ចខិតខំប្រឹងប្រែងជួយសង្គ្រោះនៅតែបន្តធ្វើឡើងរហូតមកដល់ពេលនេះភ្លើងឆេះព្រៃបំផ្លាញផ្ទៃដីប្រមាណជា 50,000 ហិកតានៅរដ្ឋកាលីហ្វ័រញ៉ាក្នុងរយៈពេល48ម៉ោងភ្លើងឆេះព្រៃដ៏ធំបំផុតប្រចាំឆ្នាំរបស់រដ្ឋកាលីហ្វ័រញ៉ាបានបំផ្លាញផ្ទៃដីប្រមាណ 50,000 ហិកតានិងសំណង់អាគារជាច្រើនកាលពីថ្ងៃប្រហោះទី25ខែកក្កដាឆ្នាំ2024នេះគណៈដែលអាជ្ញាធរបានជម្លៀសប្រជាជនចេញពីសហគមន៍ទីជនបទរួមទាំងទីក្រុង Gohase ដែលជាលំនៅឋានរបស់អ្នកស្រុកប្រមាណជា400នាក់ក្រុមអ្នកពន្លត់អគ្គីភ័យប្រមាណជា1100នាក់បានព្យាយាមពន្លត់ភ្លើងដែលកំពុងឆាបឆេះយ៉ាងសន្ធោសន្ធៅជាមួយនឹងការជួយពីឧទ្ធម្ភាគចក្រនិងគ្រឿងឈូសឆាយស្របពេលដែលប្រមាណជា 3% ប៉ុណ្ណោះនៃភ្លើងប្រៃត្រូវបានពន្លត់គូបញ្ជាក់ផងដែរថាបរិសុទ្ធម្នាក់ត្រូវបានចាប់ខ្លួនពីបទសង្ស័យជាអ្នកដុតឲ្យមានភ្លើងឆេះព្រៃនេះឡើងបន្ទាប់ពីបរិសុទ្ធម្នាក់នេះបានរុញរថយន្តដែលឆេះចូលទៅក្នុងព្រៃរាយការណ៍ពីនាងខ្ញុំសវណ្ណី TV5 Online News